ក៏ទួយមកអាតៃហោងអញចង់ក្បាលឯងមកចានស៊ីបាយអាយ៉ាក់ក្បាលនេះកូនចោលខ្ចុយនេះណា ថ្ងៃបើគេចេះអត់កាត់មែនទេអានេះមីតោចុយណា អូយមលីកំហាមកធំពេកស្អ៊ីមាត់ថាអូយមានប្រកាច់យកអញខ្លាច់ខ្ពស់ចងាប់នាំអញមកជីកធក់វល់ចាំមើលធ្លាក់បាក់កងងាប់ទាំងអស់គ្នាឥឡូវហើយអូយកំហាមកធំពេកស្អ៊ុយមនេះឈឺពោះកាត់កូនណែកើតតាំងពីព្រឹករហូតដល់ល្ងាចមិនទាន់ចេញអញយកកក្របបឆោតឲ្យមួយឲ្យចេញមកអត់ទាញដៃឯងមួយហឹមកើតបានសម្រាប់កែមើលលោកគ្រូពេទ្យអូយកែមែនទេលោកគ្រូពេទ្យកែមែនពេទ្យទីចុះមកចាប់ជាតិត្មងនេះ អោព្រះជាម្ចាស់អើយសូមឲ្យកដួលម៉ាសៀមអាលាយបាត់ពីលើលោកនេះទៅ អាគុណព្រះជាម្ចាស់ចាប់ដើមស៊ីវិញ អោព្រះជាម្ចាស់អើយសូមឲ្យទឹកនេះលិចប្រទេសសៀមចេញពីលើផែនដីនេះទៅ អូយ friend អ្នកដាក់តនីអញ្ចឹងល្អ friend អញគ្រប់ត្រ100%។ អូព្រះជាម្ចាស់អើយបើប្រទេសសៀមអាលីខ្ញុំនឹងមិនស៊ីបាយរយៈពេល1ថ្ងៃអូភាំង ស៊ីទៅ friend អើយដាក់តនីមឹងមឹងវាគង់តាលាឆាប់ទេ friend កំភៃ។